បាទលោកនៅនាងជាទីមេត្រីរាជរដ្ឋាភិបាលយកខេត្តព្រះសីហនុដើម្បីរៀបចំពិធីបុណ្យសមុទ្រឆ្នាំ2016នេះមានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី23ដល់ទី25ខែធ្នូចុងឆ្នាំនេះក្រសួងទេសចរណ៍រួមជាមួយនឹងរដ្ឋបាលខេត្តព្រះសីហនុកំពុងរៀបចំសកម្មភាពអភិវឌ្ឍតំបន់ឆ្នេរសមុទ្រនិងអភិវឌ្ឍពង្រីកផ្លូវថ្នល់ស្ថាបនាលូបង្ហូរទឹកព្រមទាំងស្ថាបនាសួនច្បារបំពាក់ភ្លើងបំភ្លឺរងចាំស្វាគមន៍ភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកកំសាន្តឲ្យបានច្រើនកុះករដែលនាយុទ្ធាមានសេចក្តីរាយការណ៍អំពីរឿងនេះពីខេត្តព្រះសីហនុតាមសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរចុះថ្ងៃទី10ខែតុលាបង្ហាញថាពិធីបើកផ្លូវការបុណ្យសមុទ្រឆ្នាំនេះនឹងចាប់ផ្ដើមនៅម៉ោង5ល្ងាចថ្ងៃទី24ខែធ្នូហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចូលរួមជាកិត្តិយសទាក់ទិនផែនការរៀបចំបុណ្យសមុទ្រនេះដែររដ្ឋបាលខេត្តព្រះសីហនុកំពុងយកចិត្តទុកដាក់ទៅលើការងារអភិវឌ្ឍមូលដ្ឋានឆ្នេរសមុទ្រនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានាឲ្យមានសោភ័ណភាពដើម្បីត្រៀមស្វាគមន៍ភ្ញៀវទេសចរជាតិអន្តរជាតិឲ្យចូលមកទស្សនាខេត្តនេះអភិបាលខេត្តព្រះសីហនុលោកយុនមីនមានប្រសាសន៍តាមទូរស័ព្ទថាលោកព្រួយបារម្ភអំពីផែនការអភិវឌ្ឍតំបន់ឆ្នេរនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានាមិនសម្រេចបានទាន់ពេលវេលាកំណត់នេះដែរដោយសារបញ្ហាអាកាសធាតុព្រោះតំបន់នេះមានភ្លៀងធ្លាក់មកជាបន្តបន្ទាប់រាល់ថ្ងៃលោកយុនមានអំពាវនាវដល់ផ្នែកពាក់ព័ន្ធមានវិស័យឯកជនឬប្រតិបត្តិការទេសចរនិងប្រជាពលរដ្ឋឲ្យចូលរួមសម្អាតបរិស្ថានអនាម័យនៅតាមទីតាំងឬលំនៅឋានរៀងៗខ្លួនឲ្យមានសោភ័ណភាពល្អជាងនេះទៀតលោកក៏ស្នើដល់ប្រតិបត្តិការទេសចរមិនត្រូវដំឡើងតម្លៃសេវាកម្មរបស់ខ្លួនខ្ពស់ហួសហេតុពេកទេសកម្មភាពអភិវឌ្ឍនេះទទួលបានការសាទរពីមន្ត្រីសង្គមស៊ីវិលប្រតិបត្តិការទេសចរនិងប្រជាពលរដ្ឋភាគច្រើននៃខេត្តព្រះសីហនុមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកប៊ុនរិទ្ធគាំទ្រចំពោះការខិតខំប្រឹងប្រែងជំរុញការងារអភិវឌ្ឍមូលដ្ឋាននេះដើម្បីត្រៀមស្វាគមន៍ពិធីបុណ្យសមុទ្រដែលខេត្តព្រះសីហនុទទួលធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2016ប៉ុន្តែលោកព្រួយបារម្ភខ្លាចផែនការអភិវឌ្ឍតំបន់ឆ្នេរឬអភិវឌ្ឍមូលដ្ឋានរបស់ក្រមការងារគណៈកម្មការអន្តរក្រសួងនិងរដ្ឋបាលខេត្តនេះមិនបានបញ្ចប់ទៅតាមការគ្រោងទុកពាក់ព័ន្ធនឹងបនសមុទ្រខ្ញុំសំណូមពរថាទី1ពាក់ព័ន្ធនឹងការប្រើប្រាស់កម្មជ្រួចគ្រឿងផ្ទុះគឺយើងឃើញថាគ្រឿងផ្ទុះនេះបានបណ្ដាលឲ្យមានបញ្ហាជាច្រើនដល់អ្នកមកកំសាន្តនៅឆ្នេរសមុទ្រផងដែរគឺធ្វើឲ្យមានចំហាយរំសេវនឹងចូលទៅលើម្ហូបអាហារហើយនឹងធ្វើឲ្យមានអគ្គីភ័យផ្សេងៗដូច្នេះគួរតែរៀបចំធ្វើកន្លែងណាដុតកម្មជ្រួចឲ្យមានដាច់ដោយឡែកបាទកុំឲ្យពាក់ព័ន្ធជាមួយប្រជាពលរដ្ឋពោះខ្លាចបង្កឲ្យមានបញ្ហាគ្រោះថ្នាក់ដោយការផ្សេងផ្សេងបាទគណៈកម្មការអន្តរក្រសួងឬក្រមការងារគណៈកម្មការរៀបចំបុណ្យសមុទ្របញ្ជាក់ថាការរៀបចំពិធីបុណ្យសមុទ្រឆ្នាំនេះក្រោមប្រធានបទទីក្រុងបៃតងឆ្នេរស្អាតសមុទ្រខៀវស្រងាត់អភិបាលខេត្តព្រះសីហនុលោកយុនមានថ្លែងស្វាគមន៍ភ្ញៀវទេសចរជាតិអន្តរជាតិឲ្យអញ្ជើញមកកំសាន្តពិធីបុណ្យសមុទ្រនៅខេត្តជាប់ឆ្នេរសមុទ្រមួយនេះឲ្យបានច្រើនកុះករដោយធានាថាកម្លាំងជំនាញស្ថាប័នពាក់ព័ន្ធបានត្រៀមកម្លាំងការពារសន្តិសុខនិងសវត្ថិភាពជូនដោយយកចិត្តទុកដាក់ខ្ញុំដែរនយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុ